ញ្ញាអាសេយោយារ៉ូប៊ុនសុស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងមករៀនពាក្យដែលតកតងជាមួយនឹងទេសចរនៅទីក្រុងសូអ៊ូលសូអ៊ូល City Tour សូអ៊ូល City Tour ទេសចរទីក្រុងសេអ៊ូល63 building 63 building អគារ33ជាន់ Hangang Yulamson Hangang Yulamson ទូកំសាន្តទន្លេហាន់ខ្យងប៊ុកគុងខ្យងប៊ុកគុងវៀងខ្យងប៊ុកភូសានភូសានទីក្រុងភូសានហេអ៊ុនដេហេអ៊ុនដេឆ្នេរហេអ៊ុនដេជេជូដូជេជូដូកោះជេជូហាន់ឡាសានហាន់ឡាសានភ្នំហាន់ឡាខ្យងជូខ្យងជូទីក្រុងខ្យងជូភលគុកសាភលគុកសាប្រាសាទបុកគុកសោហេអានសោហេអានឆ្នេរសមុទ្រខាងលិចថេចាន់ហេស៊ូយុកចាងថេចាន់ហេស៊ូយុកចាងឆ្នេរសមុទ្រហេចាន់ខាងវ៉ាន់ដូខាងវ៉ាន់ដូខាងវ៉ាន់ដូសុកឈូសុកឈូសុកឈូខាងរឹងខាងរឹងទុនលេលឿងឈុនចានឈុនចានឈុនចានខ្វាន់ខ្វាងហេវខ្វាន់ខ្វាងហេវទេសយជីមឺសាយោជីមឺសាយោមួយទៀតជីមឺភូរ៉ាយោជីមឺភូរ៉ាយោរៀបវ៉ាលីឬក៏បើកវ៉ាលីណែតារាហាសេយោសោអ៊ូស៊ីធីទួអ63 building Hangang Yulamson Gyeongbuk Gung Busan Haeundae Jeju-do Hanlasan Gyeongju Bulguksa Seohaean Daejeon Haesu-yukjang Gangwon-do ซุกโชถังรึงชุนจอนขวัญขวางเฮโอจิมือซายโอจิมือผู้รอยโอเน่ใช่ก็สมิดาจ้าจังยังหนังโจดอชนามปีปอมาภัยเบยหายสังคำท่านเนี่ยแต่งออกนี่หนังมีนสกปรกมีนสุภะมังกุลเด่จังសេហេបុកម៉ានីផាទិសេយោអូនឺឆាទរជុចសោទេថានីកំសាមីតាថាំយនសាំងម៉ាណាយោដេបាយបាយជំរាបលា